ឯកឧត្តមអត្តមសេរីតូសោមសុនមេវិជាការតំបន់បំរັດបត្តិការសឹកក្រុងកំពង់ធំបានបន្តសកម្មភាពនាមយកអំណោយទៅចែកជូនពលរដ្ឋក្រីក្រមួយព្រោះសាដែលមានជីភាពរំបាក់ខ្វះខាតក្នុងពេលយុទ្ធនាការការពារទប់ស្កាត់ការឆ្លងរីករាលដាលជំងឺ Covid-19 ពិធីចែកអំណោយនេះត្រូវបានធ្វើឡើងនៅភូមិរលោះសង្កាត់ចយ៉ៅក្រុងកំពង់ធំ នៅថ្ងៃទី14ខែមេសាឆ្នាំ2020ក្រោយពីឯកឧត្តមមេពាជការបានបំពេញភារកិច្ចស្រលរបស់អង្គភាពក៏បានឃ្លាតទៅដែលនៅសាលបទពីតុលាការ្នំសាខារៃនិងមានការចូលរួមពីសមណអាជ្ញាធរដីនាប់យកអំណោយរបស់ឯកឧត្តមឧត្តមស្នៃឯកបណ្ឌិតហ៊ុនម៉ាណែតមេពាជការកងតពជើងកោកចាយជូនពលរដ្ឋក្រីក្រឈ្មោះកុងឡောင်អាយុ52ឆ្នាំ មានស្បៀងអាហារនិងថវិកាមួយចំនួនសម្រាប់តោះស្រាយជីវភាពប្រចាំថ្ងៃឯកឧត្តមម្ដំសេរីតូស ாம் សុនក៏បានមានប្រសាសន៍ថាលោកកុងឡៅមានអាយុ52ឆ្នាំមានជំនាញប្រចាំកាយអស់រយៈពេល5ឆ្នាំមកហើយមានជីវភាពលំបាកទីក្រងគ្មានលទ្ធភាពក្នុងការជិះប াড় ជំនឿនោះឡើយនិងមិនអាចប្រកបមុខរបរអ្វីបានទៀតនោះទេចំណែកភរជិយាមានឈ្មោះហឹមសុនអាយុ40ឆ្នាំមានកូន5នាក់រស់នៅក្នុងបន្ទុក មានជំងឺប្រចាំកាយมันអាចទៅប្រកបមុខរបរអ្វីបានដូចគ្នានោះនៅបច្ចុប្បន្នដោយពឹងផ្អែកទៅលើកូនប្រុសម្នាក់អាយុ15ឆ្នាំធ្វើជាកម្មករសំណង់បានប្រាក់មកទិញអង្ករគ្រាន់ចិញ្ចឹមជីវិតប្រចាំថ្ងៃតំណងមកនៅក្នុងរដូវវស្សាគ្រូសានេះនាំគ្នាដើបប្រគួនដកប្រលិតរុកក្តាមខ្ចង អបាយយកមកលក់យកប្រាក់ចិញ្ចឹមជីវិតគ្រួសាររីឯអํานວຍដែលបានទទួលជូននៅក្នុងថ្ងៃនេះមានអង្ករ50គីឡូក្រាមមានចំនួន3កេសទឹកស្អៀងទឹកត្រីពីយួររួមទាំងតវខារួមទាំងតរួមទាំងថវិកាមួយចំនួនទៀតផងខេត្តកំពង់ធំខ្ញុំបរិធានធ្វើសេចក្តីរាយការណ៍